បាទជម្រាបសួរបងប្អូនបាទគ្រប់មជ្ឈដ្ឋានបាទថ្ងៃនេះខ្ញុំធ្វើការ demo បាទចង្វាក់អកបាទលើ PA បាទ1000បាទ PA 1000 PA 700និង PA 4X បាទអញ្ចឹងចង្វាក់វាមានដូចខ្លះបងប្អូនបាទចង្វាក់ថ្មីថ្មីសម្រាប់ជូនបងប្អូនបាទ Lay Affair បាទនេះចង្វាក់ថ្មីថ្មីទាំងអស់បាទបាទនេះចង្វាក់ថ្មីថ្មីជូនបងប្អូនបាទរដូវកាលឆ្នាំក្រោយបាទចង្វាក់ជូនបងប្អូនមកមានគ្រប់ចង្វាក់ជូនបងប្អូនមកឆក់នេះឈូទឹកកកបងប្អូនមកឈូទឹកកកដាក់បាទដាក់តង់ជូនបងប្អូនតែម្ដងមកបាទដាក់តង់ជូនបងប្អូនតែម្ដងមកអញ្ចឹងបងប្អូនយកទៅលេងងាយស្រួលមកបាទចាក់យកចាក់យកហ្មងដូចដូចហ្មងបាទបាទម៉ាប់ម៉ាប់រួមទៅគឺមានគ្រប់ចង្វាក់ជូនបងប្អូនបាទរ៉ាប៊ីកប់បាទបាទមានគ្រប់ចង្វាក់ជូនបងប្អូនបាទអញ្ចឹងបងប្អូនបាទកំងទិញតេស្តដុកទ័រអកបាទមានចង្វាក់ជូនបងប្អូនបាទអាប់ដេតជូនរហូតបងប្អូនបាទយកទៅពីកាយប័ត្រមកថាទិញរបស់ដុកទ័រអកអូខេអាប់ដេតជូនភ្លាមបាទមើលលេខស៊េរីលេខអីត្រឹមត្រូវបាទទិញទៅពីដុកទ័រអកបាទបាទមកវិញអាប់ដេតជូនបងប្អូនបាទគ្រប់យរំចង្វាក់នឹងព្រីរហូតព្រីជូនបងប្អូនបាទបាទមានបាទដាក់តុងឲ្យបងប្អូនមើលទេបាទដាក់តុងបាទមានតុងអីតុងអីជិះដាក់បងប្អូនមើលទេបាទបាទបងប្អូនបាទដូចនេះឯងមនស្រែឯងមនស្រែបាទបងប្អូនធ្លាប់លេងលើម៉ាកយ៉ាមហាក៏មានហើយមនស្រែមានយូរហើយបាទតែម៉ាកកុកហ្នឹងអត់ដែលមានទេតែបាទឥឡូវទៅតែមានបាទមានបាទតុងបាទដូដូមីណឺបាទបាទមានម្យ៉ាងម្នាក់បងប្អូនណាបាទដឹងហើយបាទមិនបរុសទៅក៏មិនបាទដូចតែម្ដងបាទបាទហេតុអីមិនដូចអញ្ចឹងខ្ញុំរកកន្លែងបាទឲ្យបងប្អូនដឹងថាវាដូចយ៉ាងម៉េចបាទអញ្ចឹងយើងធ្វើសាប់លើលើនឹងបាទសាប់លើនេះយើងបាទយើងធ្វើលើម៉ាក់កកបងប្អូនបាទប៊ីស៊ីសិនប៊ីស៊ីសិនបាទអាយមានបាទនេះគឺបាទសលីមកស្រាប់បងប្អូនបាទនេះចង្វាក់បាទមកដូចមន់ស្រែអីយើងធ្វើសលេងវាមកបាទដូចចង្វាក់ឧបមាថាចង្វាក់បាទទីន2 BC ទីនក៏មានដែរបាទបងប្អូនបាទទីន2 BC បាទហេតុអីបងបានមានសលេងហ្នឹង
គឺសលេងដែលយើងត្រូវធ្វើបាទ Bisizin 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 បាទ Bisizin អញមានតែពីរដែលភូមាអញឯងអញមានតែពីរដែលភូមាអញឯងស៊ីនធូប៊ីស៊ីស៊ីនស៊ីនធូប៊ីស៊ីស៊ីនស៊ីនធូបាទសលេងនេះយើងធ្វើបាទធ្វើលើសាក់មកលើម៉ាក់កុកបងប្អូនបាទអញ្ចឹងសលេងអីផ្សេងផ្សេងទេបងប្អូនចង់ធ្វើទៅមិនបាទធ្វើទៅមិនអីមានសលេងសលេងសាក់មកលើមានស្រាប់បងប្អូនយកធ្វើបត់ផ្សេងអញ្ចឹងណាអញ្ចឹងបើសិនជាបងប្អូនបាទអត់ចង់ធ្វើទេអត់ចង់ចេះទេអញ្ចឹងចង់យកទៅលេងហ្មងបាទមានចង្វាក់ជូនបងប្អូនបាទលេងហ្មងបាទបាទស្អាតស្អាតបាទចង្វាក់ផ្សេងទៀតអញ្ចឹងណានឹងអីក៏មានជូនបងប្អូនទាំងអស់បាទបាទបងប្អូនបាទធ្វើការចង្វាក់អីចឹងបងប្អូនអាចកំងបានទៀតបាទកំងមកយើងនឹងរៀបចំជូនបងប្អូនព្រមមកបាទចឹងបងប្អូនត្រូវការឲ្យយើងរំដឲ្យតែបងប្អូនប្រើម៉ាក់កុកបាទមានចង្វាក់ជូនបងប្អូនមិនឲ្យខ្វះមួយដែរបាទចង្វាក់អីក៏មានណាបាទតោះរំអីនឹងដូចជាបាទអីផ្សេងៗបាទស្ទាវដាច់យ៉ៃអីចឹងមានគ្រប់សពជូនបងប្អូនមកអូខេបាទវីដេអូមានតែប៉ុណ្្នឹងបងប្អូនបាទសូមជួយ Subscribe ចុច Like ឲ្យផងមកអរគុណ